អ្នកគិតថាខ្ញុំជាតួឯកស្រីមែនទេខ្ញុំមិនមែនទេហើយខ្ញុំក៏មិនមែនជាតួឯកប្រុសដែរខ្ញុំជាឃាតកម្នាក់នោះការងារជាឃាតនេះនរណាចូលចិត្តធ្វើក៏ធ្វើទៅចំពោះខ្ញុំវិញគឺមិនអាចទេមិត្តឲ្យខ្ញុំយល់ថាអ្នកចង់ជំរុញការអភិវឌ្ឍមនោសញ្ចេតនារវាងតួឯកប្រុសនិងស្រីប៉ុន្តែសួរថាតើអ្នកអាចគិតគូរពីភាពសមហេតុផលបន្តិចបានទេកណ្ដាលថ្ងៃត្រង់សោះឃាតម្នាក់បែរជាស្លៀកពាក់ខ្លួនបែបហ្នឹងខ្លាចក្រែងគេមើលមិនដឹងថាខ្លួនជាឃាតមែនទេការពារព្រះអង្គចប់ហើយខ្ញុំប្រហែលជាអ្នកឆ្លងភពដែលស្លាប់លឿនបំផុតក្នុងប្រវត្តិសាស្ត្រហើយខ្ញុំច្បាស់ជាមិនទាន់បានប្រើកម្លាំងផងតែខ្ញុំពិតជាមិនចង់ចាក់អ្នកទេហើយបន្ទាប់ពីចាក់អ្នករួចមនុស្សដូចជាខ្ញុំដែលគ្រាន់តែជាតួបន្ទាប់បន្សំតើអាចមានវាសនាល្អទៅរួចតើធ្វើដូចម្ដេចទើបអាចការពារខ្លួនឯងបានតើត្រូវពន្យល់យ៉ាងណាដែលខ្ញុំស្លៀកពាក់បែបនេះចូលមកក្នុងវាំងហើយថែមទាំងវាយប្រហារឆ្មាំវាំងទៀតស្រីតូចសូមក្រាបថ្វាយបង្គំព្រះអង្គព្រះអង្គមានគ្រោះថ្នាក់ប្រយ័ត្នមានការបោកប្រាស់ក្បាច់គុណរបស់នាងខ្ពស់ដល់កម្រិតនេះបើចង់សម្លាប់យើងគឺមិនបាច់ប្រើល្បិចថោកទាបនោះទេស្រីតូចលូសៀវសួងកំព្រាតាំងពីតូចដោយសារតែកម្លាំងខ្លាំងពីកំណើតទើបត្រូវបានគ្រូយកមកចិញ្ចឹមនិងហាត់គុនជាង10ឆ្នាំមកហើយគ្រូរបស់ខ្ញុំបានទទួលមរណភាពកាលពីខែមុនហើយមុនពេលស្លាប់បានបង្គាប់ឲ្យខ្ញុំមកពឹងផ្អែកលើព្រះអង្គបើអញ្ចឹងមែននោះនាងតាមយើងទៅ